ចរឡៃការនាំចូលប្រេងបំរើទីផ្សារនៅក្នុងប្រទេសកម្ពុជាយើងគឺមានការថយចុះ5កដសញ្ញា6%ខណៈពេលដែលប្រទេសផលិតប្រេងមានការនាំចេញប្រេងរបស់ប្រទេសអ៊ីរ៉ាក់ប្រចាំខែសីហាបានស្ទុះងើបឡើងវិញ នៅក្នុងឆមាសទី1ដើមឆ្នាំ2013នេះតួលេខបានអះអាងថាការនាំចូលប្រេងឥន្ធនៈមកបម្រើទីផ្សារនៅកម្ពុជាថយចុះ5%ពោលគឺ94,000ពី8,000តោនកាលពីឆមាសទី1ដើមឆ្នាំ2012មកនៅត្រឹម83,000តោននៅឆមាសទី1ដើមឆ្នាំ2013នេះតួលេខពីក្រសួងពាណិជ្ជកម្មបានដឹងថាតម្លៃនៃការនាំចូលនៅពេលនេះគឺថយចុះប្រមាណជា10%ពោលគឺពី9,600ម៉ឺនលីនដុល្លារកាលពីឆមាសទី1ឆ្នាំទៅមកនៅត្រឹមតែ8,650លីនដុល្លារនៅឆមាសទី2ដើមឆ្នាំនេះគួររំលឹកថាក
ធម្មតានិង 4,900 រៀលសម្រាប់ប្រេងម៉ាស៊ូនតម្លៃប្រេងបានធ្លាក់ចុះគណៈកាភ័យខ្លាចទាំងនោះបានធូរស្រាលតែប្រេងនៅតែបន្តជួញដូរនៅក្នុងតម្លៃមួយនៅក្នុងចំណោមតម្លៃខ្ពស់បំផុតនៅក្នុងរយៈពេលប្រមាណខែចុងក្រោយនេះនៅក្នុងទីផ្សារពិភពលោកគួររំលឹកផងដែរថាអ្នកនាំពាក្យរបស់ក្រសួងប្រេងអ៊ីរ៉ាក់បានឲ្យដឹងកាលពីថ្ងៃអាទិត្យថាការនាំចេញប្រេងរបស់ប្រទេសអ៊ីរ៉ាក់ប្រចាំខែសីហាបានស្ទុះងើបឡើងវិញពីបរិមាណនាំចេញទៀបនៅក្នុងរយៈពេល16ខែដោយសារកំណើនលក់ប្រេងនិងកំណើនតម្លៃប្រេងបានជួយបង្កើនប្រាក់ចំណូលពីការលក់ប្រេងឲ្យដល់កម្រិតខ្ពស់បំផុតនៅឆ្នាំនេះលោកអាសែមជាហាតបានឲ្យដឹងនៅក្នុងសារមួយថាការនាំចេញប្រេងប្រចាំថ្ងៃមានកម្រិតជាមធ្យមចំនួន2,579 លានធុងនៅក្នុងមួយថ្ងៃនិងបាននាំប្រាក់ចំណូលដល់ប្រទេសនេះចំនួន 8.3 លានដុល្លារប្រមាណជាដែលស្មើនឹងប្រមាណជា 6.3 លានអឺរ៉ូពោលគឺជាប្រាក់ចំណូលខ្ពស់បំផុតដែលទទួលបានពីការនាំចេញប្រេងរបស់ប្រទេសនេះគិតចាប់តាំងពីខែតុលាឆ្នាំ2012មកជាពិសេសនោះគឺថាប្រទេសអ៊ីរ៉ាក់ទទួលបានផលប្រយោជន៍ពីកំណើនតម្លៃប្រេងដែលបានកើនឡើងដល់តម្លៃខ្ពស់បំផុតនៅក្នុងរយៈពេល18ខែដោយសារភាពភិតភ័យពីការវាយប្រហារដោយយោធាដឹកនាំដោយអាមេរិកមកលើប្រទេសសេរីដោយលេះចោតប្រកាន់ថាប្រទេសនេះបានប្រើប្រាស់អាវុធគីមី